ជំរាបសួរពុកម៉ែបងប្អូនដែលស្រឡាញ់នៅវិស័យកសិកម្មទាំងអស់គ្នាបាទហើយថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើថ្នាំសម្រាប់សត្វល្អិតតាមបែបធម្មជាតិដោយជាបងប្អូនបានដឹងរួចមកហើយថាចំពោះដំណាំហូបផ្លែឬក៏ដំណាំបន្លែវាតែងតែមានសត្វបំផ្លាញដូចជាស្រមោចដង្កូវស្រាំងឬក៏រុយដែលវាតិចស្លឹកទៅអាស្លឹកខ្ចីៗដែលវាទើបទៅលាស់ហ្នឹងណាវានឹងធ្វើឲ្យស្លឹកនោះស្លោករលួយដូចជាបងប្អូនឃើញនៅក្នុងវីដេអូនេះគឺដើមព្រីងខ្ញុំមួយដើមដែលខ្ញុំបានដាំវានៅក្បែរព្រំដីហើយវាដុះមកល្អមែនតើប៉ុន្តែស្លឹកដែលវាដុះចេញមកថ្មីហ្នឹងគឺត្រូវអាស្រមោចអាស្រាំងអីហ្នឹងវាតិចអាស្លឹកខ្ចីៗហ្នឹងធ្វើឲ្យវាស្លោកហើយដាច់ជាកំណាត់បាទឥឡូវដើម្បីកម្ចាត់វាយើងត្រូវតែធ្វើថ្នាំសម្រាប់វាទើបអាចកម្ចាត់វាបានប៉ុន្តែដោយសារតែថ្នាំវាមានពីរប្រភេទថ្នាំគីមីហើយចំពោះនឹងថ្នាំធម្មជាតិហើយថ្នាំគីមីយើងអាចប្រើបានប៉ុន្តែគ្រាន់តែថាប្រើទៅវាអាចប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់បាទពេលដែលយើងប្រើប្រាស់វាទៅយើងអាចបាញ់ទៅវាអាចហុយជះមកលើខ្លួនយើងទោះបីជាយើងពាក់ស្រោមដៃពាក់ខោអាវកស៊ូឬក៏យើងពាក់ម៉ាស់ពាក់មួកមិនក៏ដោយវាគង់តែជ្រាបចូលទេបាទអញ្ចឹងដើម្បីជៀសវាងនៃការប៉ះពាល់សុខភាពយើងគួរតែបែរមកប្រើថ្នាំសម្រាប់សត្វល្អិតបែបធម្មជាតិទាំងអស់គ្នាហើយកុំឲ្យបងប្អូនរងចាំទស្សនាយូរឥឡូវយើងមកមើលវត្ថុធាតុផ្សំបាទដើម្បីធ្វើជាថ្នាំសម្រាប់សត្វល្អិតនេះទាំងអស់គ្នាជាដំបូងយើងមានដើមបដូវពេជ្របាទដើមបដូវពេជ្រនេះគឺខ្ញុំរោនៅក្បែរផ្ទះបាទរសារផ្ទះរបស់ខ្ញុំនោះវាមានដើមបដូវពេជ្រដូចនេះខ្ញុំក៏បានកាត់វាចំនួនបរិមាណចំនួនបដូវពេជ្រនេះគឺ4ខាំបាទបងប្អូនអាចប្រើចំនួនផ្សេងទៀតបានប៉ុន្តែចំនួនដែលខ្ញុំកំពុងធ្វើនេះគឺវាមានទម្ងន់4ខាំហើយមួយទៀតយើងមានគល់ស្លឹកគ្រៃបាទគល់ស្លឹកគ្រៃនេះគឺខ្ញុំប្រើចំនួន3ខាំយើងមានខ្ទឹមខ្ញុំប្រើបរិមាណ2ខាំម្ទេស2ខាំខ្ញី3ខាំហើយមានស្លឹកក្រូចសើច1ខាំហើយជាចុងក្រោយនោះគឺយើងមានដើមកន្ទ្រៀងខេត្តខ្ញុំប្រើប្រហែលជា1គីឡូកន្លះទៅ2គីឡូបាទដោយសារកន្ទ្រៀងខេត្តវាជារុក្ខជាតិមួយដែលល្អបំផុតវាល្អចំពោះធ្វើជីបំពន់ទឹកផងហើយនឹងអាចធ្វើថ្នាំសម្រាប់សត្វល្អិតផងដែរបាទអញ្ចឹងដាក់វាច្រើនគឺវាអត់ប៉ះពាល់ទេហើយចំពោះបរិមាណទាំងអស់នេះបងប្អូនអាចដាក់ស្មើគ្នាក៏បានដែរបាទវាអត់មានប៉ះពាល់ទេគ្រាន់តែបរិមាណដែលយើងលាយទឹកហ្នឹងគឺវាខុសគ្នាតែប៉ុណ្្នឹងឯងឥឡូវយើងចាប់ផ្ដើមពីវិធីធ្វើវិញជាដំបូងយើងចាប់ផ្ដើមកញ្ច្រាំគល់ស្លឹកគ្រៃបាទគល់ស្លឹកគ្រៃនេះគឺបងប្អូនអាចដំវាហើយបងប្អូនកាត់កញ្ច្រាំក៏បានឬក៏បងប្អូនកញ្ច្រាំយកតែម្ដងក៏បានដែរតាមពិតទៅចំពោះគល់ស្លឹកគ្រៃនេះខ្ញុំត្រូវដំវាហើយទើបខ្ញុំកាត់ទៅធ្វើឲ្យវាពេលដែលយើងត្រាំទៅនឹងវាចូលជាតិបានល្អប៉ុន្តែដោយសារបើខ្ញុំដំទៅនឹងវាសំឡេងរំខានចូលកាមេរ៉ាពេកដូចនេះខ្ញុំបានកាប់កញ្ច្រាំវាឲ្យល្អិតវិញទៅបាទចំពោះធាតុផ្សំទាំងអស់នេះគឺយើងត្រូវតែកាត់កញ្ច្រាំទាំងអស់បាទហើយចំពោះម្ទេសហើយខ្ញីនេះបើសិនជាយើងអាចដកចេញមួយដាក់មួយក៏បានដែរយើងអាចដាក់ខ្ញីសុទ្ធក៏បានដាក់ម្ទេសសុទ្ធក៏បានប៉ុន្តែបើសិនជាយើងដាក់លាយគ្នាក៏វាល្អដែរប៉ុន្តែសំខាន់ម្ទេសយើងមិនអាចដាក់ច្រើនពេកទេព្រោះវាមានជាតិក្តៅវាអាចធ្វើឲ្យត្រួយខ្ចីៗដែលដុះមកហ្នឹងឬក៏ផ្កាដែលវាទើបតែចេញហ្នឹងអាចជ្រុះស្លឹកបានដូច្នេះយើងប្រើវាបរិមាណតិចបានហើយដោយនេះខ្ញុំក៏បានយកខ្ញីហ្នឹងដាក់មកលាយដើម្បីជំនួសជាតិម្ទេសណាដោយសារតែខ្ញីវាស្រាលជាងបាទហើយពេលនេះបងប្អូនអាចនឹងទស្សនានៃការចិញ្ច្រាំវត្ថុធាតុផ្សំទាំងអស់នេះបញ្ចូលគ្នាបានហើយសូមកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗផងដែរ
បន្ទាប់ពីយើងកញ្ច្រាំរួចហើយយើងត្រូវតែច្របល់របាយធាតុផ្សំទាំងអស់នេះគឺបញ្ចូលគ្នាបាទយើងត្រូវតែច្របល់វាឲ្យបានច្រើនទៅដើម្បីបញ្ចូលគ្នាសព្វល្អបាទយើងចាប់ដើមច្របល់វាបាទបន្ទាប់ពីច្របល់វារួចហើយបងប្អូនត្រូវលើកវាយកទៅដាក់នៅក្នុងធុងមួយធុងជ័របាទធុងជ័រល្អបងប្អូនឲ្យតែមានធុងជ័រធុងពេត្រូក៏បានតែគេដាក់លក់ធុងខៀវៗដែលមានគ្របស្រាប់ក៏ល្អដែរបងប្អូនបាទដូចនេះខ្ញុំយកវាទៅដាក់នៅក្នុងធុងនោះរួចក៏លើកវាក្រឡុកបន្តិចដើម្បីវាសបន្ថែមបន្ទាប់មកយើងចាប់ផ្ដើមចាក់ទឹកចូលបាទពុះបរិមាណទឹកបងប្អូនមើលល្បាយរបស់យើងវាកម្ពស់ប៉ុន្មានបាទពេលដែលយើងដាក់ទៅកម្ពស់ប៉ុន្មានអញ្ចឹងទៅយើងចាប់ផ្ដើមប្រើបរិមាណទឹកឲ្យលើសពីល្បាយនោះប្រវែងប្រហែលជាកន្លះចង្អាមឬមួយចម្អាមបាទធ្វើយ៉ាងនេះទៅដើម្បីឲ្យវាលិចសព្វល្អបន្ទាប់ពីយើងចាក់ល្បាយជាមួយនឹងទឹកចូលរួចហើយយើងត្រូវតែមានឈើកោបាទចំពោះឈើកោបងប្អូនគួរតែប្រើឈើឫស្សីបងប្អូនអាចប្រើវាទៅកោទៅវាល្អជាងបាទហើយចំពោះការកោហ្នឹងគឺយើងត្រូវតែលាងសម្អាតអាឈើដែលយើងកោហ្នឹងផងដែរបាទកុំឲ្យជៀសវាងកតិចធូលីឬក៏មេរោគឬក៏យើងរើសមកពីដីដែលលាងមិនស្អាតអីវាអាចធ្វើឲ្យខូចជីយ៉ាងបានដូចនេះយើងគួរតែសម្អាតវាមុននឹងយើងកោបាទយើងចាប់ផ្ដើមកោវារួចហើយយើងត្រូវគ្របវាទុកបាទចំពោះការគ្របទុកនេះបងប្អូនគួរតែមានកស៊ូឬតង់បើសិនជាធុងបងប្អូនមានគម្របមូលចិត្តល្អអត់បញ្ហាទេប៉ុន្តែដោយសារតែធុងរបស់ខ្ញុំនេះវារាងរលុងបន្តិចដោយសារធុងនេះជាធុងចម្រោះទឹកស្អាតពីមុនប៉ុន្តែដោយសារវាចាស់ហើយវាខូចហើយដូចនេះខ្ញុំក៏យកវាយកមកប្រើអញ្ចឹងបងប្អូនគួរតែមូលវាឲ្យចិត្តបាទហើយចំនួនដែលយើងទុកវាប្រើនេះគឺរយៈពេល15ថ្ងៃហើយសូមបញ្ជាក់ថាក្នុងរយៈពេល15ថ្ងៃនេះក្នុងរយៈពេល3ថ្ងៃបងប្អូនត្រូវតែបើកវាកូរមួយដងបាទកូរម្ដងទៅដើម្បីឲ្យជីយើងនឹងវាត្រឡប់ឡើងលើចុះក្រោមវាសព្វល្អវាងាយនឹងចេញជាតិបាទដល់ផ្លេចបញ្ជាក់បងប្អូនបន្តិចដែរថាចំពោះជីនេះអាល្បាយដែលយើងកាប់ចិញ្ច្រាំហើយហ្នឹងបងប្អូនអាចច្រកវាចូលទៅក្នុងស្បៃរួចដាក់វាទម្លាក់ចាក់ទឹកក៏បានដែរងាយស្រួលបងប្អូនពេលដែលបងប្អូនលើកអាស្បៃនឹងចេញមកវិញទៅបងប្អូនមិនបាច់ចម្រោះវាទៀតទេប៉ុន្តែបើបងប្អូនធ្វើតាមវិធីខ្ញុំនេះពេលដែលវាបានផលសម្រាប់រយៈពេល15ថ្ងៃហើយបងប្អូនត្រូវចាក់វាចម្រោះម្ដងទៀតដើម្បីយកតែទឹកសុទ្ធហើយជៀសវាងកម្ទេចធូលីពេលដែលយើងដាក់លាយទឹកទៅពេលដែលយើងបាញ់លើដំណាំវាកុំឲ្យស្ទះអាធុងដែលយើងបាញ់ទឹកហ្នឹងណាអញ្ចឹងបើសិនជាបងប្អូនមានស្បៃមានអីបងប្អូនអាចដាក់វាហើយក៏បានដែរបាទដាក់ចងក្បួចល្បាយទាំងអស់នោះហើយដាក់ទឹកត្រាំទៅបាទបន្ទាប់ពីបងប្អូនច្រកដាក់ត្រាំវាបិទគ្របវារួចហើយបងប្អូនគួរតែដាក់វានៅកន្លែងម្លប់បាទជៀសវាងដាក់ត្រូវថ្ងៃបងប្អូនដាក់កន្លែងដែលមានពន្លឺថ្ងៃបានប៉ុន្តែកុំឲ្យត្រូវពន្លឺកុំឲ្យត្រូវកម្ដៅថ្ងៃដាក់វាកន្លែងម្លប់មានពន្លឺបាទបន្ទាប់ពីយើងធ្វើវាបានរយៈពេល15ថ្ងៃហើយជីយើងនឹងបដូរពណ៌ដូច្នេះបងប្អូនច្រោះយកទឹកវាហើយបងប្អូនអាចយកវាទៅដាក់នៅក្នុងធុងដែលស្អាតមួយបាទទុកសម្រាប់លាយល្បាយយើងនឹងជាមួយនឹងទឹកសម្រាប់បាញ់លើដំណាំមិនថាដំណាំបន្លែឬដំណាំហូបផ្លែទេហើយចំពោះរបៀបនៃការលាយនេះបងប្អូនអាចលាយវាបន្តិចបានហើយក្នុងកម្រិត3គម្របដបទឹកសុទ្ធបាទបងប្អូនអាចលាយទឹកចំនួន3លីត្រឬ5លីត្រនេះទៅតាមថ្នាំដែលខ្ញុំបានធ្វើនេះណាបើសិនជាបងប្អូនដាក់ល្បាយហ្នឹងវាមានបរិមាណស្មើគ្នាទៀតថាល្បាយហ្នឹងបងប្អូនដាក់គល់ស្លឹកគ្រៃ5គីឡូម្ទេស3គីឡូខ្ញី5គីឡូឬក៏ល្បាយដែលបងប្អូនដែលខ្ញុំនិយាយពីមុនហ្នឹងដាក់ស្មើគ្នាបងប្អូនត្រូវបន្ថយអាចដាក់2គម្របដបទឹកសុទ្ធទឹក5លីត្រអីអញ្ចឹងទៅណាប៉ុន្តែល្បាយរបស់ខ្ញុំលាយនេះគឺវាលក្ខណៈស្រាលដែរដូច្នេះវាមិនសូវប៉ះពាល់ឬអតិពលខ្លាំងទេអញ្ចឹងខ្ញុំអាចដាក់វា13គម្របដបទឹកសុទ្ធទឹក5លីត្របានបាទអានេះយើងស្រោចទៅលើដំណាំហូបផ្លែបាទអាដំណាំហូបផ្លែយើងហ្នឹងហើយចំពោះដំណាំហូបស្លឹកវិញយើងអាចបន្ថយវាទៅយើងអាចដាក់វា2គម្របដបទឹកសុទ្ធជាមួយនឹងទឹក5លីត្រអញ្ចឹងបងប្អូនអាចលាយល្បាយហ្នឹងសាកល្បងបាញ់អស់គ្នានៅក្នុងការប្រើនេះគឺយើងប្រើមួយអាទិត្យ2ដងបាទប្រើមួយអាទិត្យ2ដងហើយជាការប្រើដ៏ល្អនោះបងប្អូនអាចស្រោចទឹកបន្លែបងប្អូនរួចហើយនៅពេលព្រឹកហ្នឹងហើយសម្យើងបាញ់ថ្នាំហ្នឹងពីលើបាទធ្វើបែបនេះទៅដើម្បីឲ្យវាជាប់បានយូរបាទហើយបើសិនជាបងប្អូនបានស្រោចទឹកឬបាញ់ទឹកទេបងប្អូនអាចបាញ់ផ្ទាល់ក៏បានដែរប៉ុន្តែគួរតែបាញ់នៅពេលព្រឹកព្រលឹមកុំបាញ់នៅពេលមេឃក្តៅណាវាអាចប៉ះពាល់ដល់ដំណាំយើងបានបាទជាចុងក្រោយសូមអរគុណចំពោះនៃការតាមដានទស្សនាវីដេអូមួយនេះបាទបញ្ជាក់ម្ដងទៀតសូមជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទសូមអរគុណ